អ្វីដែលជាការប្រកាសចុងក្រោយនេះគឺជំវិញការពន្យាពេលនៃសម្័យប្រជុំសភានៅក្នុងប្រទេសម៉ាឡេស៊ីពាក្យថាការយកសភាទប់ទល់ទៅនឹងការវិបត្តិរបស់លោកមហាធីនឹងថាតើលោកមូហេយីឌីននឹងទប់ទល់យ៉ាងដូចម្តេចខ្លះដែរចា៎បាទរដ្ឋាភិបាលឬក៏ប្រទេសដឹកនាំតាមរបបសភានិយមគឺសមាជិកសភាត្រូវមានការបោះឆ្នោតដកស្រីទុកចិត្តទៅលើនាយករដ្ឋមន្ត្រីរបស់ខ្លួនក្នុងពេលដែលការដឹកនាំមិនទទួលបានជោគជ័យឬក៏ខ្វះការជឿទុកចិត្តពីប្រជាពលរដ្ឋក៏ប៉ុន្តែពេលនេះគឺលោកមូហេយីឌីនយ៉ាស៊ីនដែលទើបតែឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីហើយលោកមហាធីមូហាម៉ាត់ដែលលោកជាអតីតនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីនឹងត្រូវបានព្រះមហាក្សត្រតែងតាំងជារដ្ឋមន្ត្រីជានាយករដ្ឋមន្ត្រីមុនដោះអាសន្នកន្លងមកនេះហើយក៏រំពឹងថានឹងបានការតែងតាំងជាលើកទី3ជានាយករដ្ឋមន្ត្រីបន្តទៀតនៅម៉ាឡេស៊ីប៉ុន្តែគំរូរបស់លោកនេះគឺត្រូវបានផ្លាស់ប្ដូរដោយបានតំណែងនាយករដ្ឋមន្ត្រីទៅលើលោកមូហេយីឌីនយ៉ាស៊ីនទៅវិញដូច្នេះហើយលោកមហាធិមិនអស់ចិត្តទេគឺចង់ឲ្យសភាប្រជុំបោះឆ្នោតដកសេចក្តីទុកចិត្តគេមើលឃើញថានៅក្នុងគណៈបកបើសតូរបស់លោកមូហេយីឌីនយ៉ាស៊ីននេះបច្ចុប្បន្នគឺមានតែ26អាសនៈទេហើយមានសមាជិកបកដតីទៀតមកចុះរួចចូលរួមជាមួយនឹងគឺមានត្រឹមតែ30អាសនៈទេក្រៅពីនេះគឺត្រូវការកម្លាំងពីគណៈបកអ៊ុំណូគឺសម្ព័ន្ធ BN ដែលដឹកនាំដោយបកអ៊ុំណូនិងគណៈបក PAS មួយទៀតដែលមានសម្លេងជាង60អាសនៈអញ្ចឹងហើយភ្លាមៗនេះគឺគេលោកមិនអាចតាក់ទាញការគ្រប់គ្រងឬក៏ប្រមូលមូលដ្ឋានគ្រប់គ្រងខាងនយោបាយឲ្យគ្រប់គ្រងមានសម្លេងភាគច្រើនអាចបង្កើតរដ្ឋាភិបាលបាននោះទេអញ្ចឹងហើយបានជាលោកយ៉ាស៊ីននេះគឺត្រូវពយាពេលលា2ខែដើម្បីកសាងភាពហាក់កសាងកម្លាំងឬប្រមូលគៀកការគ្រប់គ្រងរបស់លោកដែលលោកបានប្រកាសថានៅក្នុងរដ្ឋាភិបាលរបស់លោកថ្មីនេះគឺលោកនឹងតែងតាំងគណៈរដ្ឋមន្ត្រីអ្នកដែលគ្មានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយដូចជាមានការលើកឡើងកន្លងមកជាពិសេសនៅក្នុងរដ្ឋាភិបាលចាស់ដែលត្រូវបានចាញ់ឆ្នោតកន្លងមកដោយសារតែមានភាពល្បីល្បាញឬក៏មានគេឈ្មោះមិនល្អដោយសារតែរឿងបញ្ហាពុករលួយគឺនៅក្នុងគណៈបកអ៊ុំណូកន្លងមកហើយមួយទៀតលោកថានឹងរកអ្នកដែលមានសមត្ថភាពមានភាពស្អាតស្អំមិនពាក់ព័ន្ធអំពើពុករលួយដើម្បីដឹកនាំរដ្ឋាភិបាលដែលនៅក្នុងគណៈរដ្ឋមន្ត្រីរបស់លោកជាការជួយជ្រោងប្រទេសជាតិហើយពេលនេះគឺស្របពេលដែលពិភពលោកហើយម៉ាឡេស៊ីក៏ជាប្រទេសមួយដែលរုပ်រឹតដោយជំងឺ COVID-19 ដែរអញ្ចឹងទេអាចនឹងមានចេញកញ្ចប់ថវិកាបំរុងថ្មីទៀតដើម្បីជាវិធានការពិសេសក្នុងការជួយជ្រោងស្ថានភាពនៅក្នុងប្រទេសក្រៅពីការស្រោចស្រង់នយោបាយហើយក្រៅពីការជួយជ្រោងបញ្ហាសេដ្ឋកិច្ចនៅមានចំណុចផ្សេងទៀតដូចជាការដោះស្រាយបញ្ហា COVID ដែលកំពុងរုပ်រឹតនេះជាច្រើនចំណុចនេះលោកយ៉ាស៊ីនយល់ថារយៈពេល2ខែប្រហែលជាអាចគៀកកការគ្រប់គ្រងពីសមាជិកដតេនិងពីអ្នកបោះឆ្នោតនៅក្នុងសន្ទរកថារបស់លោកកាលពីថ្ងៃច័ន្ទកន្លងទៅនេះក៏លោកបានលើកឡើងដែរថាសូមអោយប្រជាពលរដ្ឋឬក៏ម្ចាស់ឆ្នោតគ្រប់គ្រងរដ្ឋបាលរបស់លោកគឺដើម្បីអោយអាចដឹកនាំប្រទេសនេះអោយឆ្លងផុតពីវិបត្តិនយោបាយរយៈពេលមួយសប្តាហ៍ហើយនឹងអោយឆ្លងផុតពីបញ្ហាទ្រុឌទ្រោមខាងសេដ្ឋកិច្ចនិងបញ្ហា COVID-19 នេះគឺជាការចង់បានរបស់លោកមូហេយីឌីនម៉ាស៊ីនដាយ៉ាស៊ីនដែលជាភាពចាំបាច់អញ្ចឹងហើយបើសិនជាគ្មានសភាយកមកទប់ទេគឺត្រូវបោះឆ្នោតនៅថ្ងៃច័ន្ទក្នុងដើមសប្តាហ៍នេះលោកយ៉ាស៊ីនអាចនឹងចាញ់ឆ្នោតហើយនឹងអាចនឹងបាត់បង់តំណែងនេះទៀតអញ្ចឹងគេមើលឃើញថារយៈពេល2ខែលោកមូហេយីឌីនយ៉ាស៊ីននឹងប្រហែលជាអាចគៀកកការគ្រប់គ្រងបានទោះបីជារឿងលំបាកបន្តិចប្រហែលជាអាចទៅរួចតែយ៉ាងណាក៏ដោយលោកមហាធិបានលើកឡើងថាហ្គេមនយោបាយនេះឬក៏ភាព
ជាប់គាំងខាងនយោបាយនេះមិនទាន់ចប់នៅឡើយទេដោយសារថាលោកនឹងត្រៀមនៅថ្ងៃទី18ខែឧសភាដើម្បីបោះឆ្នោតដកសេចក្តីទុកចិត្តព្រោះថាសមាជិកសភាមានត្រឹមតែ30រូបហើយបានមកខ្លាយជាបកដឹកនាំរដ្ឋាភិបាលគឺជារឿងមួយមិនសមស្របហើយបកដតេទៀតគឺជាបកដែលប្រជាពលរដ្ឋស្អប់យកមកចូលលោកឡំជាមួយដូច្នេះលោកនៅតែរំពឹងថាលោកនៅតែមានសិលឹកបៀសំខាន់នៅក្នុងដៃមានបៀធំនៅក្នុងដៃដែលអាចធ្វើឲ្យលោកមូហីយ៉ាឌីនយ៉ាស៊ីននឹងធ្លាក់ចេញពីអំណាចបានបាទលោករណាចង់ឲ្យលោកបញ្ជាក់ជូនដល់ទស្សនិកជនមួយចំណុចបន្ថែមទៀតដែរថាតើនៅក្នុងពេលបច្ចុប្បន្ននេះរដ្ឋាភិបាលរបស់លោកមូហីយ៉ាឌីនយ៉ាស៊ីនដែលជានាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសម៉ាឡេស៊ីនោះគឺមានការគ្រប់គ្រងពីគណៈបកប៉ុន្មានដែរបាទលោកគណៈបកថ្មីដែលជាគណៈបកបោះចូលរួមក្នុងរដ្ឋាភិបាលនេះគឺក្រៅតែពីគណៈបកបើសតូរបស់លោកដែលមានសមាជិកសភាដំបូងឡើយតែ36ឥឡូវនេះមានការចូលរួមពីបកដតីបាន30ក្រៅពីនេះគឺត្រូវពឹងផ្អែកលើឥទ្ធិពលខ្លាំងរបស់គណៈបកអ៊ុំណូដែលជាបកប្រឆាំងគឺនឹងគណៈបកប្រឆាំងមួយទៀតគឺគណៈបក PAS រួមទាំង3បកនេះអាចមានសមាជិកសភាគ្រប់អាចបង្កើតរដ្ឋាភិបាលបានមែនប៉ុន្តែនៅតែមានការមិនពេញចិត្តពីប្រជាពលរដ្ឋដូច្នេះហើយបានជាលោកអាន់វ៉ានិងលោកមហាធិរមហាម៉ាត់ហ្នឹងនៅតែមិនសบายចិត្តដោយសារតែនាំបកដតីមកចូលរួមហើយគេមើលឃើញថាលោកយ៉ាស៊ីនអាចនឹងសម្លឹងទៅរកបកនៅក្នុងតំបន់ដតីទៀតដែលម៉ាឡេស៊ីមានរដ្ឋច្រើន13រដ្ឋអញ្ចឹងទេមានបកខ្លះគឺនៅក្នុងរដ្ឋដតីទៀតអញ្ចឹងទេលោកមហាធិលោកយ៉ាស៊ីនអាចនឹងសម្លឹងមើលបកដតីទៀតដើម្បីមកចូលរួមជាមួយលោកដើម្បីបង្កើតរដ្ឋាភិបាលដើម្បីធ្វើឲ្យគណៈរដ្ឋមន្ត្រីរបស់លោកមានភាពរឹងមាំឬក៏ដែលលោកសន្យាថានឹងរកតម្លាភាពនឹងជំរុញឲ្យមានតម្លាភាពនៅក្នុងរដ្ឋាភិបាលសម្រាប់ដឹកនាំម៉ាឡេស៊ីបន្តពីលោកមហាធិរនោះបាទតាមរយៈការលើកឡើងរបស់លោករឿងអំបញ្មិញនេះយើងមើលឃើញថាលោកមូហីយ៉ាឌីនយ៉ាស៊ីនដែលជានាយករដ្ឋមន្ត្រីរបស់ប្រទេសម៉ាឡេស៊ីគឺជាពេលវេលារបស់លោកដ៏លំបាកនៅក្នុងការស្វែងរកការគ្រប់គ្រងដើម្បីធ្វើឲ្យនយោបាយមួយនេះនឹងបញ្ចប់នៅវិបត្តិដ៏ធ្ងន់ធ្ងរបន្ទាប់ពីលោកមហាធិរមហាម៉ាត់បានលេងចេញពីតំណែងនោះសូមយើងនឹងបន្តតាមដានអំពីព័ត៌មាននេះដើម្បីបង្ហាញជូនដល់ទស្សនិកជនបន្ថែមទៀតផងដែរអរគុណលោករឿងសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះបាទអរគុណ